ល្ហុងគឺជាដំណាំហូបផ្លែមួយប្រភេទដែលយើងចាត់ទុកវាថាជាបន្លែក៏បានឬក៏ជាផ្លែឈើក៏បានដែរបងប្អូនទាំងអស់គ្នាហើយនេះដែរជាចំការល្ហុងដែលនៅក្រៅប្រទេសណាដែលពូជល្ហុងរបស់គេនឹងគឺល្អល្អមែនតែនហើយសម្រាប់ការដាំដុះថែទាំអីហ្នឹងគឺបច្ចេកទេសគេគឺមានរៀងរៀងខ្លួនទៅចឹងណាបងប្អូនទាំងអស់គ្នាហើយសម្រាប់នៅក្នុងស្រុកយើងក៏មានចំការល្ហុងដែរប៉ុន្តែការថែទាំបច្ចេកទេសក៏មិនដូចស្រុកគេដែរហើយសម្រាប់នៅស្រុកគេគឺគេពេញនិយមមែនតែនក្នុងការដាំដុះដំណាំល្ហុងបែបនេះដោយសារស្រុកគេគេចូលចិត្តបាក់ពិសាល្ហុងនឹងខ្លាំងមែនតែនព្រោះវាជាប្រភេទផ្លែឈើដែលលក់នៅលើទីផ្សារហើយបានតម្លៃខ្ពស់ប៉ុន្តែបើនៅស្រុកយើងអត់សូវសម្បូរលក្ខណៈថាល្ហុងគេទុកឲ្យទុំបែបនេះទេបងប្អូនភាគច្រើនគឺស្រុកយើងគឺបេះខ្ចីខ្ចីដើម្បីយកទៅលក់នៅលើទីផ្សារធ្វើជាបន្លែប៉ុន្តែនៅស្រុកគេអត់ទេគេទុករហូតដល់វាទុំដើមបែបនេះបានគេបេះដើម្បីយកទៅលក់លក្ខណៈជាផ្លែឈើវិញម្ដងហើយសម្រាប់ដើមល្ហុងរបស់គេនឹងគឺផ្លែលក្ខណៈតែក្តាំងក្តីតែម្ដងដូចបងប្អូនឃើញស្រាប់នៅក្នុងវីដេអូនឹងចឹងផ្លែតាំងពីគល់រហូតទៅដល់ចុងហើយក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងគេប្រមូលផលបានរាប់ឡានឯណោះដោយសារតែទីផ្សារស្រុកគេទលំទលាយបាទគេលក់ដាច់បាទមានម៉ួយច្រើនអីចឹងណាហើយសម្រាប់តម្លៃវិញក៏មិនណយដែរបងប្អូនទាំងអស់គ្នាគឺលក់បានខ្ពស់គួរសមហើយសម្រាប់នៅក្នុងស្រុកយើងអត់ដឹងថាតម្លៃល្ហុងដែលបងប្អូនដាំបានលក់បាន1គីឡូប្រហែលទេបើសិនជាដឹងបាទជួយ comment ម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាហើយឃើញទំនងមែនតែនចំការរបស់គេតិចនិចក្នុងការដាំល្ហុងរបស់គេហ្នឹងគឺប្លែកប្លែកខុសពីយើងហើយបើយើងចង់ដាំដូចគេតើយើងទៅរៀនអំពីតិចនិចក៏ដូចជាបទពិសោធន៍ខ្លះខ្លះតាក់ទងជាមួយនឹងដំណាំល្ហុងនេះណាបងប្អូនទាំងអស់គ្នាអញ្ចឹងហើយអីក៏ដោយបើសិនជាយើងចេះច្បាស់គឺឲ្យផលមកវិញគឺជាទីគាប់ចិត្តតែម្ដងហើយនេះបងប្អូនឃើញស្រាប់អញ្ចឹងដំណាំល្ហុងរបស់គេហ្នឹងគឺគេមានក្បួនមានច្បាប់របស់គេត្រឹមត្រូវក្នុងការដាំដុះអញ្ចឹងហើយគឺឲ្យផលមកវិញជាទីគាប់ចិត្តហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like share ម្នាក់មួយផងណាតោះបងប្អូនទាំងអស់គ្នាយើងក៏លេខទៅមើលដំណាំម្នាស់នៅក្នុងស្រុកគេវិញម្ដងណាឃើញថាការដាំដុះរបស់គេនឹងគឺល្អមែនទែនហើយចំណុចពិសេសហ្នឹងគឺដូចខ្ញុំធ្លាប់និយាយនៅក្នុងវីដេអូមុនមុនអញ្ចឹងគឺគេជីកបន្លាយនៅក្នុងចំការរបស់គេគឺដើម្បីលក្ខណៈទៅឲ្យទឹកនៅក្នុងចំការរបស់គេហ្នឹងគឺស្រោចស្រពគ្រប់គ្រាន់ក៏ដូចជាងាយស្រួលក្នុងការដឹកជញ្ជូននេះបងប្អូនឃើញស្រាប់អញ្ចឹងហើយដំណាំម្នាស់នេះដែរគឺនៅស្រុកយើងគឺមានសម្បូរដាំដែរបងប្អូនគឺលក្ខណៈថាចំការធំធំដែរណាបើសម្រាប់នៅស្រុកគេលក្ខណៈគេដាំយើងច្រើនជាងស្រុកយើងទៅទៀតយើងដាំប៉ុណ្ណឹងគេដាំគុណនឹង10បើប្រៀបធៀបជាមួយនឹងយើងណាហើយដំណាំម្នាស់នេះបើតាមខ្ញុំដឹងគឺភាគច្រើនបាទគេដាំហើយគេផ្គត់ផ្គង់នៅក្នុងស្រុករបស់គេក៏ដូចជានាំចូលមកក្នុងស្រុកយើងខ្លះៗដែរដូចបងប្អូនឃើញស្រាប់អញ្ចឹងហើយការប្រមូលផលរបស់គេហ្នឹងគឺលក្ខណៈថាប្រមូលទៅគឺដឹកចេញទាំងឡានទាំងឡានតែម្ដងដោយសារតែគេដាំបានច្រើនហើយតម្រូវការទីផ្សាររបស់គេបានច្រើនគឺលក្ខណៈគេនាំចេញច្រើនហើយបងប្អូនឃើញស្រាប់អញ្ចឹងហើយបើសិនជាបងប្អូនចាប់អារម្មណ៍បើមានដីទំនេរទុកចោលអីចង់ដាំម្នាស់នេះអីអាចបាទសិក្សាពីវាសិនទៅមុននឹងយើងចាប់ផ្ដើមដាំណាព្រោះថាមុខដំណាំផ្សេងផ្សេងបើសិនជាយើងយល់ច្បាស់ពីវាដឹងពីតិចនិចក្នុងការដាំរបស់វាដឹងតែបានផលហើយគឺចំណេញលុយចូលតែម្ដងប៉ុន្តែបើសិនជាយើងអត់សូវសិក្សាក៏ដូចជាអត់បានសិក្សាពីវាច្បាស់លាស់ទេហើយយើងចាប់ផ្ដើមដាំតែម្ដងនោះគឺអាចប្រឈមមុខក្នុងការខាតបង់ទី1ខាតបង់ពេលវេលាទី2ខាតបង់អាប្រាក់កាសរបស់យើងណាដែលយើងយកទៅធ្វើដើមទុនក្នុងការធ្វើចំការហ្នឹងហើយដូចបងប្អូនឃើញស្រាប់ចឹងគេដឹកចេញទាំងឡានទាំងឡានតែម្ដងហើយម្នាស់របស់គេហ្នឹងលក្ខណៈជាម្នាស់ទឹកឃ្មុំនៃមានរសជាតិផ្អែមឆ្ងាញ់ហើយលក់បានថ្លៃទៀតអញ្ចឹងហើយបងប្អូនបើចាប់អារម្មណ៍អាចសិក្សាពីវាហើយដាំដុះបានហើយអរគុណច្រើនកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងណានេះបានគេហៅថាជាអ្នកកកម្មបងប្អូនទាំងអស់គ្នាលក្ខណៈថាគេខំរិះរកគ្រប់វិធីដើម្បីធ្វើឲ្យដំណាំដាំដុះរបស់គេហ្នឹងឲ្យទិន្នផលរបស់គេដែលទទួលបានណាណាគឺឲ្យវាមានទីផ្សារហើយដូចបងប្អូនទាំងអស់គ្នាបានឃើញស្រាប់អញ្ចឹងនេះគឺជាដំណាំផ្លែទៀបបារាំងដែលក្នុងមួយថ្ងៃមួយថ្ងៃគេប្រមូលលក្ខណៈថាដឹកទាំងឡានតែម្ដងណាដោយសារតែចំការរបស់គេនឹងគេធំហើយបងប្អូនមានកលេចឃើញចំណុចពិសេសអីនៅក្នុងវីដេអូនឹងអត់ហើយបើអត់ឃើញទេចាំខ្ញុំប្រាប់ចំណុចពិសេសនៅក្នុងវីដេអូនេះគឺគេធ្វើបន្លាយទឹកនៅក្នុងចំការរបស់គេតែម្ដងបងប្អូនគឺចំណេញមែនតើណាណាទី1គឺលក្ខណៈថាដំណាំរបស់គេហ្នឹងអត់បាច់ទីស្រោចទឹកអីច្រើនទេដោយសារវាមានទឹកនៅតាមចន្លោះចន្លោះដើមរបស់វាហ្នឹងលក្ខណៈថាគេជីកបន្លាយនៅក្នុងចំការតែម្ដងហើយចំណុចពិសេសទី2ហ្នឹងគឺងាយស្រួលក្នុងការដឹកជញ្ជូនគឺគេដឹកជញ្ជូនតាមទូកណានៅពេលដែលគេប្រមូលកសិផលរបស់គេដែលបានហ្នឹងគឺគេដឹកតាមទូកបែបនេះដើម្បីឲ្យមានភាពងាយស្រួលក្នុងការប្រមូលផលនេះបងប្អូនឃើញស្រាប់នៅក្នុងវីដេអូហ្នឹងចឹងឃើញថាងាយស្រួលមែនទែនមិនថាការថែទាំដាក់ទឹកដាក់ជីទេគឺងាយស្រួលទាំងអស់អញ្ចឹងហើយនេះជាចំណុចដែលបងប្អូនគួរតែរៀនសូត្រតាមណាពេលដែលបងប្អូនមានចំការធំធំអីបងប្អូនអាចចាប់អារម្មណ៍ជីកបន្លាយនៅតាមរងដំណាំរបស់បងប្អូនទៅដើម្បីឲ្យដំណាំរបស់យើងហ្នឹងលក្ខណៈថាមានជាតិទឹកគ្រប់គ្រាន់យើងអត់ហត់ក្នុងការស្រោចទឹកវាទេហើយទី2នៅពេលដែលវាឲ្យផលបងប្អូនទាំងអស់គ្នាលក្ខណៈថាងាយស្រួលក្នុងការដឹកជញ្ជូនហើយសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងស្រុករបស់យើងតើមានបងប្អូនណាដែលមានចំការអាទៀបបារាំងបែបនេះទេបើសិនជាមានបាទជួយ comment ម្ ម្នាក់មួយផងណាដោយសារនៅស្រុកគេគឺសម្បូរមែនតែនមិនថាដំណាំប្រភេទទៀបបារាំងនេះក៏ដូចជាដំណាំហូបផ្លែជាច្រើនទៀតគឺស្រុកគេខំដាំដុះមែនតែនហើយគេអត់ខ្វល់ទេបងប្អូនសំខាន់គឺគេដាំហើយគឺមានទីផ្សារគេដាំហើយជួនកាលគេលក់នៅក្នុងស្រុកគេខ្លះគេនាំមកស្រុកយើងខ្លះអីចឹងណាហើយសម្រាប់នៅស្រុកយើងបើសិនជាមានបងប្អូនណាដែលមានចំការទៀបបារាំងធំធំបែបនេះបងប្អូនគួរតែសិក្សាពីវាទៅអាចរៀបចំឲ្យជីកបន្លាយបានហើយសម្រាប់បើថាបងប្អូនមានលក្ខណៈដាំជាលក្ខណៈគ្រួសារណាមួយដើមពីរដើមបីដើមអីក៏ល្អដែរសម្រាប់បានអីក៏យើងបេះហូបប្រចាំថ្ងៃណាបងប្អូនព្រោះដំណាំនេះវាងាយស្រួលដាំដែរទេហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះហើយកុំភ្លេចបាទជួយ like share ម្នាក់មួយផងណានេះគឺជាបច្ចេកទេសថ្មីក្នុងការដាំដំណាំគឺគេច្រកដីនៅក្នុងថង់រួចចងព្យួរនៅលើទ្រើងបែបនេះបន្ទាប់មកទៀតបើគេរៀបចំប្រព័ន្ធទឹកស្រោចស្រពដូចបងប្អូនឃើញស្រាប់អញ្ចឹងហើយការធ្វើបែបនេះគឺមានចំណុចពិសេសរបស់គេវិធីនេះត្រូវបានគេប្រើនៅក្នុងចំការដែលមានដីមិនសូវមានជីជាតិណាបងប្អូនទាំងអស់គ្នាហើយក៏ដូចជាដីដែលមានទឹកជោកជាំពេកអញ្ចឹងហើយគឺគេប្រើវិធីនេះដើម្បីដាំដំណាំហើយដូចបងប្អូនឃើញស្រាប់អញ្ចឹងដាំដំណាំបែបនេះគឺល្អមែនទែនងាយស្រួលក្នុងការដាក់ជីក៏ដូចជាប្រមូលផលហើយវិធីដាំដំណាំបែបនេះគេច្រើនធ្វើវានៅខែវស្សាណាបងប្អូនទាំងអស់គ្នាដោយសារខែវស្សាគឺមានភ្លៀងធ្លាក់អញ្ចឹងហើយដីចំការរបស់គេនឹងអាចនឹងលិចទឹកឬក៏មានជាតិទឹកខ្លាំងពេកអញ្ចឹងណាធ្វើឲ្យវារលាំដំណាំខូចដាក់ដាំអត់បានផលទេហើយវិធីនេះគឺគេប្រើបានផលណាបងប្អូនដោយសារដីស្រុកគេនឹងវាសើមហើយក៏ដូចជាអត់សូវមានជីជាតិអីចឹងទៅហើយគេធ្វើបែបនេះគឺចំណេញមែនតើបងប្អូនទាំងអស់គ្នានៅក្នុងខែវស្សាណាបើសិនជាបងប្អូនទាំងអស់គ្នាចង់ដាំដំណាំចង់លក្ខណៈថាមានចំការផ្ទាល់ខ្លួនហើយវាមានទឹកលិចទឹកអីចឹងបងប្អូនអាចជ្រើសយកវិធីនេះបានដោយសារតែគេអនុវត្តវិធីនេះគឺទទួលបានផលជាទីគាប់ចិត្តរបស់គេណាហើយនេះគឺជាដំណាំម្ទេសបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនចង់ដាំដំណាំអីផ្សេងផ្សេងដូចជាត្រប់ដូចជាត្រសក់អីក៏បានដែរឲ្យតែបងប្អូនលក្ខណៈតែលើកវាផុតពីទឹកបែបនេះមកហើយតែប៉ុណ្ណេះយើងនឹងលែងបារម្ភរឿងបាទឹកលិចដំណាំបាខូចហើយដោយបងប្អូនឃើញស្រាប់អញ្ចឹងមិនថាដីសើមកម្រិតណាទេបងប្អូនទោះលិចចំការបែបនេះក៏អាចដាំដុះបានដែរគឺអត់ខ្វល់រឿងទឹកទេអញ្ចឹងហើយគឺចំណេញមែនតើហើយបើសិនជាបងប្អូនទាំងអស់គ្នាបើមានដីដែលទាបងាយនឹងលិចទឹកនៅរដូវវស្សាបងប្អូនអាចជ្រើសយកវិធីនេះបានអញ្ចឹងយើងអាចដាំដុះដំណាំយើងបានគ្រប់មុខតែម្ដងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះណាហើយកុំភ្លេចបាទជួយ like share វីដេអូនេះម្នាក់មួយផងដើម្បីចែករំលែកដល់បងប្អូនយើងតាក់ទងជាមួយនឹងចំណេះដឹងកសិកម្មអរគុណច្រើនជម្រាបលាបងប្អូន។